ចានៅក្បាលវីដេអូនេះសូមបញ្ជាក់ឲ្យសម្រាប់បងប្អូនមួយចំនួនដែលគាត់មិនបានយល់ពីเพจរបស់ខ្ញុំចង់បញ្ជាក់ថាខ្ញុំមិនមែនជាអ្នកសារព័ត៌មានទេចាហើយខ្ញុំគ្រាន់តែក្នុងនាមជាប្រជាជនខ្មែរម្នាក់ដែលឈឺចាប់អញ្ចឹងចង់នាំព័ត៌មានពីខាងសៀមឲ្យបងប្អូនបានដឹងហើយពិសេសចំណុចអាក្រក់ចំណុចមិនល្អរបស់ខាងប្រទេសសៀមចាដើម្បីឲ្យបងប្អូនបានដឹងហើយចូលរួមទាំងអស់គ្នាចាអ្វីដែលយើងសោចវាបានក៏យើងសោចទៅវាអត់មានខាតអីទេព្រោះអីរាល់ថ្ងៃវាផ្សាយអាក្រក់ពីយើងវាសោចវាមើងងាយយើងខ្លាំងណាស់ចាអញ្ចឹងមានអស់លោកស្រីមួយចំនួនគាត់ចាប់ផ្ដើមមានអារម្មណ៍ថាសៀមល្អសៀមអីចេះចោះចាអញ្ចឹងទៅណាចាហើយពួកសៀមក៏មាននៅក្នុង page ខ្ញុំច្រើនដែរអញ្ចឹងរាល់ការ comment បងប្អូនមកតតាំងជាមួយខ្ញុំក៏អត់ចង់ឲ្យពួកសៀមឃើញដែរចឹងបើសិនជាបងប្អូនចង់និយាយអ្វីដែលមិនល្អពីប្រទេសខ្មែរយើងចំណុចណាដែលនេះហ្នឹងគឺបងប្អូនអាចបង្កើត page ខ្លួនឯងឬមួយទៅ comment ក្នុង page ក្រសួងឬមួយក៏នៅក្នុង Facebook ខ្លួនឯងនិយាយចំណុចមិនល្អចឹងទៅចាអាចនិយាយបានតែសម្រាប់ page ខ្ញុំគឺអត់អាចទទួលយកបានទេដោយសារថាពួកសៀមវានៅក្នុងនឹងច្រើនដែរហើយខ្ញុំអត់ចង់ឲ្យវាឃើញអ្វីដែលមិនល្អចាបើគេនិយាយអាក្រក់ពីយើងហើយយើងចូលរួមនិយាយមិនល្អពីខ្លួនឯងទៀតអាហ្នឹងក៏ខ្ញុំអត់ចង់ចែករំលែកដែរហើយធម្មតានៅលើបណ្ដាញសង្គម Facebook វាមានច្រើនណាស់ទៅតាម page នីមួយៗគោលដៅគេធ្វើអីយើងពេញចិត្តមួយណាគឺយើងទៅមើលមួយហ្នឹងទៅវាអត់អាចថាមកឲ្យ page មួយនិយាយ100រឿងបានគឺអត់បានទេចាចឹងបងប្អូនត្រូវរៀនស្វែងយល់ចាអញ្ចឹងចូលមកដល់វីដេអូនេះគឺថាម្សិលមិញហ្នឹងគឺមានព្យុះរដូវក្តៅមួយហើយធ្វើឲ្យដើមទុរេនជាង200ដើមត្រូវបានដួលរំនៅខេត្តចន្ទបុរីចាហើយបើសរុបមកប្រហែលជាចូលជាង300តោនចាជាង300តោនទុរេនណាដែលបានខូចខាតហ្នឹងណាវាអត់ទាន់ទុំហើយក៏ដួលដើមជ្រុះអីចឹងទៅចាអញ្ចឹងម្ចាស់ចការគឺបានថតវីដេអូចេញមកយំរឿងទុរេនធ្លាក់ថ្លៃផងឥឡូវមកជួបព្យុះនឹងមកតង់ទៀតនិយាយទៅវាចូលលក្ខណៈលំបាកវេទនាស្មាទោសបើយើងនិយាយហ្នឹងហើយកម្មផលឥឡូវសៀមវាចាប់ផ្ដើមបើនិយាយពីផ្ទៃក្នុងវាវិញបងប្អូនចាំពេលដែលខ្ញុំនេះខ្ញុំនឹងរៀបរាប់រឿងផ្ទៃក្នុងរបស់វាបងប្អូនខ្លះនៅឃើញវីដេអូដែលគេតតាំងនៅរដ្ឋសភានៅអីបងប្អូនសរសើរគេតែបងប្អូនអត់បានស្វែងយល់ឲ្យច្បាស់ផ្ទៃក្នុងអ្នកដែលតាមដានព័ត៌មានរបស់ខាងសៀមមិនដឹងថាសៀមយ៉ាងម៉េចចាអញ្ចឹងរូបភាពខ្លះបងប្អូនឃើញមកបងប្អូនក៏សរសើរគេចេះចោះហើយអូអង្គការសង្គ្រាមគឺតម្លាក់គ្រាប់តម្លាក់អីអញ្ចឹងគឺពីថាអូខំគេជួយគេអាចចំណុចកន្លែងណាមិនត្រូវជេរក៏ត្រូវជេរកន្លែងណាមិនត្រូវសោចក៏នាំគ្នាសោចដល់តែពេលឥឡូវគឺគេចាប់ផ្ដើមបធូបថយដៃឬមួយក៏មិនមែនបធូបថយគ្រាន់ថាគេមិនតម្លាក់គ្រាប់គេនៅតែឆ្លៀនពៀនអញ្ចឹងបងប្អូនខ្លះគាត់ចាប់ផ្ដើមធូរចិត្តចឹងទៅចាប់ផ្ដើមតសើសៀមទៅអីកន្លែងហ្នឹងហើយដែលសៀមមើងងាយហើយវាចេះតែឌីលថាខ្មែរខឹងអត់បានយូរទេស្អីក៏ដោយគឺអត់បានយូរទេគេកំណត់ខែឲ្យយើងទៀតប្រើតំណែងគេប្រហែលខែអីស្អីនិយាយទៅគេនេះឲ្យដូចគេថាមែនឥឡូវហ្នឹងចាប់ផ្ដើមមានអ្នកទើសបដាខ្ញុំដល់ពេលអញ្ចឹងអស់សង្ឃឹមហ្មងដូចវាអត់ចេះឈឺចាប់បានយូរអីគេដូចឆាប់ភ្លេចហ្មងអត់ដឹងថាគិតអីបងប្អូនហើយរាល់ព័ត៌មានគេផ្សាយពីយើងអាក្រក់ច្រើនណាស់ហើយរឿងមិនត្រូវសោចក៏គេសោចគ្រាន់តែរឿងបន្លែថ្ងៃមុនមកតេះយកទៅបោះចោលសោះគេយកទៅផ្សាយបខូចយើងចេះចោអូប្រទេសយើងនេះស្អីសេដ្ឋកិច្ចអីមិនបងប្អូនអត់មានឈឺចាប់ចូលទៅទើសចូលទៅតវ៉ាទេតែបើខាងខ្មែរយើងវិញនិយាយកន្លែងណារៀងនេះតែបន្តិចសិតតែមកប្រាប់ទៀតណាថាព្រះជាម្ចាស់ហើយសៀមគេផ្សព្វផ្សាយពីខ្មែរច្រើនណាស់ដែលមិនល្អហើយខ្ញុំអ្នកតាមដានរាល់ថ្ងៃខ្ញុំឈឺចាប់ណាស់រឿងដែលយើងមិនគួរនឹងកើតវាយកទៅបង្កើតរឿងគេថាដូចបងមួយដែលគាត់ចូលមក comment អញ្ចឹងសៀមអាចធ្វើឲ្យមូសខ្លាយជាដំរីខ្លាយជាមូសបងប្អូនអត់បានយល់ហើយចាប់ផ្ដើមហ្នឹងហើយខ្ញុំមិនដឹងថានិយាយធ្វើម៉េចទៀតឃើញ comment មកឥឡូវដូចចាប់ផ្ដើមមានអ្នកចាប់ផ្ដើមទើសតែម្ដងដល់អញ្ចឹងដូចអស់សង្ឃឹមហើយអញ្ចឹងបើសិនជាក្នុង page ខ្ញុំតែមានអ្នកទើសមកខ្ញុំអត់ទុកមុខទេប្រាប់ឲ្យហើយអញ្ចឹងហ្មងពួកអីរាល់ថ្ងៃប៉ះជាមួយសៀមខ្លាំងណាស់ហើយអត់ចង់មកឆ្លោះជាមួយខ្មែរទេអ្នកដែលមកខមមិនមើលបើសិនជាកាន់ជើងសៀមទេក៏មកខមមិនក្នុង page ខ្ញុំទប់អត់ជាប់ទេចាអញ្ចឹងប្រាប់ឲ្យហើយចាជាចុងក្រោយនេះសូមបន្ថែមបន្តិចដោយសារមានបងប្អូនយើងគាត់ចូលមកខមមិនឲ្យខ្ញុំជ័យពាក់ព័ន្ធជាមួយនឹងផ្លែឈើចាដោយសារថាឥឡូវហ្នឹងគឺដល់រដូវកាលផ្លែឈើហើយពិសេសទុរេនសាវម៉ាវហើយនឹងមង្ឃុតអញ្ចឹងគឺ3មុខហ្នឹងគឺសម្បូរជាងគេក្នុងខែហ្នឹងចាអញ្ចឹងជាពិសេសតែម្ដងសូមមេត្តាឈ្មួញកដាលសុំវហ្មងសុំឈប់នាំចូលពីសៀមហើយនឹងយូនតទៅទៀតទៅក្នុងប្រទេសយើងគឺមានផ្លែឈើហើយចា
បើថាផ្នែកអីផ្សេងកសិកម្មឬមួយក៏ស្អីផ្សេងអាកន្លែងណាដែលយើងអត់មានអានឹងនាំចូលចោះប៉ុន្តែអាណាដែលយើងមានយើងជួយគ្នាមកចាពិសេសគឺឈ្មួញនឹងតែម្ដងបើសិនជាបងប្អូននៅតែនាំចូលហើយមកកុហកបងប្អូនខ្មែរយើងខ្ញុំអត់បន្ទោសអ្នកញ៉ាំទេដោយសារគាត់អត់បានដឹងពេលខ្លះគាត់អត់បានដឹងថានឹងវាមកពីណាបើសិនជាឈ្មួញគាត់យកមកគាត់កុហកគាត់អត់ដឹងមែនចាអញ្ចឹងសូមចូលរួមទាំងអស់គ្នាទាំងឈ្មួញកដាទាំងអ្នកញ៉ាំអីក៏ដោយហើយរបស់គេដឹងស្រាប់ហើយថាគេប្រើថ្នាំទាំងសៀមទាំងយួនអញ្ចឹងបើបងប្អូននៅតែនាំចូលទេបងប្អូនមិនបាច់ធ្វើបន់អីទេពួកអាហ្នឹងវាសាងបាបហើយសុកខ្មែររាល់ថ្ងៃគឺសម្បូរណាស់អ្នកលៀងឈាមហើយនឹងកើតមហារីកអញ្ចឹងបើនៅតែបន្តទេនឹងហើយយើងមិនបាច់ធ្វើបន់ទេពួកអាទង្វើយើងរាល់ថ្ងៃហ្នឹងវាសាងបាបទៅហើយអញ្ចឹងទោះជាធ្វើបន់លៀងក៏លៀងវាមិនជ្រះដែរចាចឹងសូមជូនជាពិសេសសម្រាប់បងប្អូនដែលជាឈ្មួញកដាលចាបើសិនជាអាចមិនបើសិនជាអាចសូមឈប់បន្តនាំចូលទៅបងប្អូនជួយខ្មែរគ្នាឯងទៅសានិមាសពិសេសអ្នកនៅសានិមាសហើយនឹងសាដើមកោហ្មងស្តង់ធំហ្នឹងតាក់តងជាមួយនឹងម្ចាស់ចការមើលជាមួយសហគមន៍ជាមួយសមាគមតែគេជាមួយនឹងបងប្អូនកសិករនឹងមើលតាក់តងពួកគាត់បើមិនសាមគ្គីជួយគ្នាទេឲ្យធ្វើមិនតែ17លានអ្នកផងនេះឲ្យទៅទប់គេមួយគេ70លានអ្នកថ្ងៃណាវារីចម្រើនបើម្នាក់គិតតែប្រយោជន៍ខ្លួនអញ្ចឹងចាអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្្នឹងឯងបងប្អូនអរគុណ